ខណៈពេលនេះនៅបញ្ញរិទ្ធកំពុងតែរៀបចំសម្លៀកបំពាក់ត្រៀមចាំរថយន្តក្រសួងសុខាភិបាលមកទទួលហើយលោកប្រាប់ថាខ្លួនគាត់បើត្រូវតែរឹងមាំនឹងតស៊ូជំនះជំងឺនេះឲ្យបានលោកនៅបញ្ញរិទ្ធពិតជាឆ្លងនៅជំងឺកូវីដ-19ប្រកបមែនបន្ទាប់ពីតេស្តនៅពេលថ្មីៗនេះរកឃើញពិតប្រាកដហើយបើលោកត្រូវបានបញ្ជាក់ថាលោកគឺមិនបានបើជួបផ្ទាល់ជាមួយនឹងកែកចាន់និមលទេបើគ្រាន់តែនៅតឲ្យប្រយោលតែប៉ុណ្ណោះកាន
ស់លោកណប់បញ្ញរិទ្ធលោកបាបានបង្ហោះសារនៅលើបណ្ដាញទំនាក់ទំនងសង្គមថាខ្លួនលោកបើពិតជាឆ្លងនៅជំងឺ COVID-19 ពិតប្រាកដមែនដំណឹងមួយនេះបានធ្វើឲ្យមហាជនសម្ដែងនឹងការព្រួយបារម្ភនិងសូមជូនពរឲ្យលោកឆាប់ជាសះស្បើយបានឡើងវិញផងដែរមិនត្រឹមតែប៉ុណ្ណោះបាទសូមឲ្យលោកបាទឆាប់ត្រឡប់ចូលសិល្បៈវិញជាក់ស្ដែងនៅក្នុងគណនី Facebook របស់លោកណប់បញ្ញរិទ្ធលោកបានបង្ហោះសារថាមុននេះបន្តិចខ្ញុំបានទទួលលទ្ធផលហើយគឺខ្ញុំពិតជាមានវិជ្ជមាន COVID-19 បាទពិតប្រាកដមែនខ្ញុំកំពុងតែរៀបចំសម្លៀកបំពាក់និងរងចាំរថយន្តខាងក្រសួងសុខាភិបាលមកទទួលអរគុណសម្រាប់ការព្រួយបារម្ភរបស់ពុកម៉ែបងប្អូនបាទខ្ញុំត្រូវតែរងមាំយកឈ្នះជំងឺនេះនៅក្នុងការព្យាបាលពីក្រុមគ្រូពេទ្យឲ្យបានខ្ញុំមិនតក់ស្លុតនិងបើការពិតនេះទេត្បិតក្តីខ្ញុំក្តីអ្នកដែលខ្ញុំបាទឆ្លងកាត់ក្តីអ្នកដែលអ្នកណាដែលរីករាយឬបាទចងល់ទទួលបានបើឡើយមានតែពាក្យមួយប្រាប់ខ្លួនឯងគឺរងមាំតស៊ូដើម្បីយកជ័យជំនះនេះឲ្យបានជាមួយនឹងគ្នានេះផងដែរក្រោយពីបាទទទួលបានដំណឹងនេះថាលោកណប់បញ្ញរិទ្ធទទួលឆ្លងកូវីដនោះក៏មានបងប្អូនជាច្រើនបានបង្ហោះសារជូនពរបាទឲ្យលោកមើលថែសុខភាពឲ្យបានល្អនិងឆាប់ជាសះស្បើយវិញនៅក្នុងពេលឆាប់ខាងមុខនេះបាទការឆ្លងជំងឺកូវីដបាទមួយរយៈចុងក្រោយនេះកំពុងស្ថិតនៅក្នុងស្ថានភាពមួយបាទគួរឲ្យព្រួយបារម្ភបំផុតដែរនៅក្នុងប្រទេសរាជាណាចក្រកម្ពុជាការឆ្លងបាទចូលសហគមន៍លើកទី3នេះគឺជាលក្ខណៈមួយទ្រង់ទ្រាយធំមែនទែនហើយបើតាមរីករាល់ថាពិបាលគឺពិបាកនៅក្នុងការទប់ស្កាត់ដោយសារតែវាបានឆ្លងពីពេញបាទគ្រប់កន្លែងហើយជំងឺនេះវាបានបំលែងខ្លាចទៅជាជំងឺមួយបាទដែលមានលក្ខណៈកាចបាត់ទៅហើយអញ្ចឹងវាពិតជាមានការលំបាកមែនទែនហើយការឆ្លងចូលសហគមន៍បាទក៏ដូចជាឆ្លងដល់តារាចម្រៀងបាទតារាសម្ដែងក៏ដូចជាពិធីករពិធីការនីផ្សេងៗទៅផងដែរបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like